นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัตโตรัตนตยัสสะวันดามิทุพระบังคุมยมบ้างกระสุมกัมบังอินเจลีกราบังคม ນະមស្ការចំពោះប្រជុំ៣នៃបត្រៃរតនមានប្រពុទ្ធរតនៈព្រះធម្មរតនៈនិងបសង្ឃរតនៈដែលជារតនៈដល់លោកម្ដងអធមបសាថ្លៃថ្លានៅក្នុងលោកទូលប្របង្គំខ្ញុំបើកាណារសូមក្រាបថ្វាយបង្គំសម្ដេចព្រះភិសរិសគន្ធាមហាសង្ឃរាជជាធបតីកតេឧបទេវណ្ឌិត សម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុតិកនិកាយនៃប្រជានិចកម្ពុជាជាទីគោរពសក្ការដដ៏ពងពូមបុមផតសូមក្រាបថ្វាយបង្គំសម្តេចសង្ឃនាយកដេចសង្ឃនាយករងសម្តេចប្រជាគណៈព្រះគ្រូធាណាប្រកបដោយចារិកាភិធារណត្រគ្របព្រះអង្គជាទីសក្ការនឹងសូមចម្រើនពរដល់សម្តេចទ្រង់ ឯダウンロードចំទៀវអូលោកអ្នកស្ដាប់ញាតិមមហាពុទ្ធបោស័ដ្ឋទាំងអស់ជីទីរបអាននៅក្នុងវត្តធរថ្ងៃនេះថ្ងៃសុខ300ខែបូឆ្នាំជូតតោស័ពុទ្ធសក្ត្រាច2564ត្រូវនៅថ្ងៃទី1ខែមករាឆ្នាំ2021អស់លោកអ្នកស្ដាប់កណាកុនចាស់ញាតិមមហាពុទ្ធបោស័ដ្ឋក៏ កំពុងតាមដានស្តាប់នៅកម្ពុជាវិស័យសំលេងធម៌យុត្តិខ្មែរដែលផ្សាយចេញពីទីស្តីការគណៈសំងនយោនៃគណៈធម៌យុត្តិគណៈនៃការិយានិការនៃប្រៃជិនចៈកម្ពុជាដែលមានទីតាំងស្ថិតក្នុងបរិវេណវត្តស្វាយបពែនៃការវិទ្យុផ្សាយនេះក៏យើងមានផ្សាយជូនស្តាប់រយៈពេលមួយម៉ោងគឺចាប់ពីម៉ោង13 ដល់ម៉ោង14:00រសៀលជារៀងរាល់ថ្ងៃតាមរយៈវិទ្យុអប្សរា FM 97មេហ្គាហឺតនឹងផ្សាយបន្តទៅកាន់វិសុខមួយចំនួនទៀតនៅតាមបណ្ដាខេត្តជាឱកាសថ្មីម្ដងទៀតថ្ងៃនេះខ្ញុំក ونات មភាពក៏បានឱកាសវេលាដើម្បីបានចូលរួមក្នុងកម្មវិធីវិសុខសំឡេងធម្មយុតខ្មែររបស់យើង ដើម្បីនឹងបានប្រ럽លើកយកនៅព្រះសទ្ធោមដែលជាពៀកអប្រុមទៅមានព្រានប្រដៅនៅអង្គសម្ដេចព្រះសមាសੰពុតព្រមគ្រូជាម្ចាស់នៃយើងដើម្បីបានលើកយកមកសម្ដែងប្រគេនគណណធេរានុត្រគ្រូព្រះអង្គក៏ដូចជាចម្រើនពោជូនដល់ញាតិមហាពុទ្ធបរិស័ទទាំងអស់បានជាទីស ඳ ាប់បានជាធម្មទាននឹងបានជិតិកតិ សម្រាប់ត្រិះរិះពិចារណានៅក្នុងអវ័យដែរព្រះសម្មាសម្ពុទ្ធប្រោងបានត្រងសំដែងនូវបន្សល់ទុកមកហើយយើងគេទាំងអស់គ្នាដែរជាពុទ្ធសាសនិកមិនថាតប្បបិចិត្តឬក៏កុហះណាទេក៏សុទ្ធតែអាចដើម្បីនឹងសិក្សាស្វែងយល់ដល់ពិសោធន៍នៅក្នុងធរាទាំងអស់របស់ព្រះសម្មាសម្ពុទ្ធនឹងឯង ដើម្បីបានចូលរួមនៅប្រកេនក៏ដូចជាចម្រើនបោជជូននៅក្នុងថ្ងៃនេះខ្ញុំប្រកាសអាណត្តភាពក៏នឹងលើកយកនៅប្រតិបត្តិធរដែលនឹងសម្ដែងតតងជាមួយនឹងអរិយធធអរិយធប្រែថាធរដល់បសារធរដល់កំពងពោះធរដល់ល្អនឹងយើងមានន័យថាមជ្ឈិនឫង មានន hey. ៅធម៌ទាំងអស់នឹងឯងមិនដុះឲ្យកើតមាននៅក្នុងសੰដានចិត្តរបស់យើងនោះក៏ធ្វើឲ្យសੰដានចិត្តរបស់យើងនឹងឯងល្អប្រសើរដែលយើងហៅថាអរិយៈកំពុងពុះហ្នឹងធម៌ដ៏កំពុងពុះធម៌ដ៏ប្រសើរហ្នឹងអរិយធម៌នេះគឺមានរហូតដល់6ប្រការដែលលោកសំដែងមក ដែលបុគ្គលម្នាក់ម្នាក់នឹងឯងក៏តែធ្វើឲ្យកើតមាននៅក្នុងសੰដាននៃចិត្តពេលដែលយើងអាចចម្រើនឬក៏ធ្វើឲ្យកើតមាននៅអរិយធម៌ទាំង6យ៉ាងនេះឯងកើតមាននៅក្នុងសੰដាននៃចិត្តរបស់យើងយើងក៏អាចនឹងខ្លាចទៅជាអរិយបុគ្គលបានឬក៏អីចឹងទៅដោយសារថានេះវិជាអរិយធម៌ ជាធម៌របស់ព្រះរយៈអរយធ6ហ្នឹងគឺទី1លោកសំដែងថាអកោធនោហ្នឹងហើយចេញមិនក្រោតហ្នឹងហើយយើងដឹងហើយស្ក្តីក្រោតឬក៏តោសៈនេះវាជាសឹកស្ត្រៅនៃកុសលធម៌ញោមហ្នឹងហើយ វិជាធូលីវិជាសំរាមជាមិនតិលដែលយើងនឹងឯងមិនគួរຕົកឲ្យវាមានចរនៅក្នុងសੰដានចិត្តទេយើងក៏ជឿជាក់យើងក៏អាចនឹងដឹងបានថាចង់ជម្រះចង់ធ្វើឲ្យវាអស់ទៅនៅសេចក្តីក្រោតខឹងនេះវាមិនមែនងាយស្រួលទេហ្នឹងហើយ សំនាមយើងជាពុទ្ធជនចង់ឲ្យវាអស់សេចក្តីក្រោធខឹងអស់ទោសៈគឺមិនងាយក៏ប៉ុន្តែទោះថាយើងមិនអាចចម្រើនឲ្យអស់ឬក៏ធ្វើឲ្យវាអស់អំពីសੰដានចិត្តយ៉ាងណាក្ដីប៉ុន្តែយើងក៏ព្យាយាមដើម្បីនឹងធ្វើឲ្យវាកាន់តែស្រាលទៅស្រាលទៅតិចទៅតិចទៅនៅក្នុងសੰដានចិត្តហ្នឹងឯង ពោលតើតែធនៈប្រហារយបុកលអីឡើងទៅទើបថាលោកអាចអស់នៅសិក្ដីក្រោតឬក៏ទស្សៈនេះតែសម្រាប់យើងដែលជាពុទ្ធជនតិចច្រើនអីយើងមិនអាចនឹងធ្វើឲ្យវាអស់រលីងសូនឆឹងទេក៏ប៉ុន្តែយើងក៏អាចនឹងធ្វើឲ្យស្រាលបាននឹងឲ្យកាត់បត់ថយរៀនអប់រំចិត្តរៀននឹងឯងត້ອງ ឯងចិញ្ចាចនៅសេចក្តីក្រោតនឹងឯងហ្នឹងមិនអោយវាចេញមកខាងក្រៅអីជាដើមហ្នឹងចេញមកខាងក្រៅហ្នឹងមានន័យថាបើយើងក្រោតខឹងវាកើតឡើងអោយវាកើតមាននៅក្នុងផ្លូវចិត្តរបស់យើងចឹងទៅកុំអោយវាផ្ទុះចេញមកតាមរយៈវិចារឬក៏ផ្លូវកាយនឹងឯងពេលព្រោះសេចក្តីក្រោតពេលដែលវាផ្ទុះចេញមកតាមរយៈផ្លូវវិចារក្តី តាមផ្លូវកាយក្តីវាធ្វើឲ្យបាក់ពលតដល់មនុស្សនៅជុំវិញនឹងឯងយើងដឹងហើយដូចយើងក្រោតខឹងគេអញ្ចឹងទៅយើងក៏ចេញមកតាមផ្លូវវាចាស់គឺយើងនឹងប្រើពាក្យមិនពិរោះជេស្តីអីទៅគោះបោះបោកអញ្ចឹងទៅយើងដឹងហើយមានញោមកណាកុនចាស់គ្រប់អង្គសត្វទៅធ្លាប់ខឹងធ្លាប់ក្រោតនឹងយើងក៏អាចនឹងយល់ហើយ ចឹងពេលដែលវាចេញមកតាមផ្លូវវាចានឹងឯងគឺវាចាដែលចេញមកហ្នឹងលឺគឺវាអត់ព្រោះទេហ្នឹងហើយវាអត់ព្រោះទេពោលមិនមានបុគ្គលណាមួយដែលថាក compong តែមាននៅកំហឹងនឹងឯងកើតឡើងហើយហ្នឹងប្រើនៅវាចានឹងព្រោះផ្អែមល្ហែមទៅកັນអ្នកដែលយើងក compong ខឹងដូច្នេះវាអត់មានទេហ្នឹងហើយ ឯជាការប៉ັດនោះគឺប្រកាសជាមានតែរឿងអីមានតែរឿងស្ដីបន្ទោសរឿងជេរបបោររឿងនិយាយចំពោះបោះបោកมันពិរោះពិសាអីធ្វើឲ្យអ្នកដែលស្ដាប់លើនឹងឯងគេកើតនៅសេចក្តីអន់ចិត្តมันពេញចិត្តมันសบายចិត្តអីចឹងទៅអាហ្នឹងវាចេញមកតាមផ្លូវវាចារបស់យើងអីចឹងទៅហើយក្រោតពេលខ្លះទៅវាចេញមកតាមផ្លូវកាយរបស់យើង នឹងហើយយើងក៏ត្រាប់ដឹងហើយនឹងដូចម្ដាយពុកគាត់ខឹងជាមួយនឹងកូនអីចឹងណានឹងហើយខឹងជាមួយកូនអញ្ចឹងទៅនឹងហើយពត់អីនៅខ្វែងហ្នឹងក៏ដាក់នាំមកឆ្វាប់ពីឆ្វាប់អីចឹងទៅឬក៏ពេលខ្លះក៏គ្មានពត់អីនៅខ្វែងតែក៏ដាក់ម្ដាយពីជើងអីចឹងទៅអាហ្នឹងក៏វាសិតតមាននឹងហើយហូហែមកអញ្ចឹងតិចច្រើនអីវាចិត្តតមានអញ្ចឹង អានឹងគឺសេចក្តីក្រោតសេចក្តីខឹងនឹងឯងវាចេញមកតាមរយៈផ្លូវកាយរបស់យើងហ្នឹងហើយចេញមកតាមរយៈផ្លូវកាយរបស់យើងអញ្ចឹងគឺយើងក៏ត្រូវតែជាយមណាកុំអោយសេចក្តីក្រោតខឹងនឹងឯងវាចេញមកតាមរយៈផ្លូវវាចារក្តីផ្លូវកាយនឹងក្តី បើអាចរសារបាននៅក្នុងផ្លូវចិត្តរបស់យើងអាហ្នឹងវាអត់ទាន់អីទេហ្នឹងហើយបើយើងខឹងគេបើខឹងនៅក្នុងចិត្តអាហ្នឹងវាមិនទាន់ជាបញ្ហាអីទេនរណាសាអីវាអាចអាចនឹងប៉ះពាល់ដល់អ្នកដទៃតែព្រោះយើងក៏បានទៅជេរប្រចោគេតាមរយៈផ្លូវកាយយើងក៏បានទៅវាយតំធាក់អីយ៉ាងណាដោយតាមផ្លូវកាយរបស់យើងឬក៏បេះដូងរបស់យើងហ្នឹងទីដូច្នេះ វាល្អដែលយើងអាចនឹងរក្សានៅសិក្រីក្រោតនឹងនៅក្នុងចិត្តបានប៉ុន្តែដែលសំខាន់បំផុតនោះគឺយើងក៏ព្យាយាមនៅក្នុងការធ្វើនៅសិក្រីក្រោតនឹងឯងឲ្យវាទន់ថយសើញញុំហ្នឹងហើយទោះថាវាមិនអស់យ៉ាងណាក្ដីតែយើងក៏ព្យាយាមធ្វើឲ្យវាថយ ថយចឹងទៅហើយវាតិចចឹងទៅបើថាខឹងស្រើបចឹងព្យាយាមធ្វើឲ្យវាតិចទៅតិចទៅចឹងទៅនេះឯងជាអរិយធម៌ទី1ដែលជាយើងគួរធ្វើឲ្យកើតមានហ្នឹងគឺថាត្រូវជាអ្នកហ្នឹងឯងមិនមាននៅសេចក្តីក្រោតហ្នឹងឯងទី2អនុបណាហេណាគឺមិនចងក្រោបទុកចងក្រោបទុក មេណេតបសិនជាក្រោតនឹងឯងវាកើតមកហើយយើងក៏មិនគួរចងវាទុកទេហ្នឹងហើយនៅក្នុងអរិយធម៌ទី2ហ្នឹងបសិនជាយើងកើតមាននូវសេចក្តីខੰងសម្បាឬក៏ថាតតោសៈនឹងឯងវាកើតមានឡើងមកយើងមិនត្រូវចងទុកទេប្រពន្ធអ្នកខ្លះចឹងញុំខੰងអ្នកណាម្នាក់មានសេចក្តីក្រោតនឹងឯងកើតឡើងកើតមានចឹងទៅគាត់ក៏មិន តើនន្ទអីគេភ្លៀមទេហ្នឹងហើយគឺមាននៅថាគាត់មិនបានទៅជេរគេភ្លៀមស្ដីឲ្យគេភ្លៀមនិយាយមិនព្រោះឲ្យគេភ្លៀមទេឬក៏គាត់មិនបានទៅវាយអីគេឬក៏សំដែងនៅអាការយ៉ាងណាដែលថាគាត់កំពុងតែមានសេចក្តីក្រោធចំពោះបុគ្គលម្នាក់ហ្នឹងទេប៉ុន្តែគាត់គុំតោកមិនថាពេលហ្នឹងគាត់មិនទាន់ខេងក្រោធនឹងឯងវាចេញមក ហើយថាគាត់នឹងឯងវាស្ងប់វាមិនមានបញ្ហាទេនោះគាត់មិនអញ្ចឹងទេគឺអ្នកខ្លះគាត់ចូលចិត្តគុំទុកហ្នឹងហើយអ្នកខ្លះគាត់ចូលចិត្តគុំយើងដឹងហើយរបៀបអ្នកខឹងគេថាមួយខ្លះអឺងាយខឹងមនុស្សឆាប់បាត់អ្នកខ្លះទៀតអឺគាត់ខឹងហើយក៏មិនងាយនឹងបាត់ទៅវិញដែរយល់ហ្នឹងហើយអាហ្នឹងគឺប្រភេទដែលចូលចិត្តចងនៅក្រៅទុកហ្នឹងហើយមានន័យថា ខាងគេថ្ងៃហ្នឹងចង់តែមកຕັດក្រោយກະໃດກន្លះខែក្រោយກະໃດមួយខែក្រោយក្រោយឬក៏ប្រហែលខែໃດគឺបើកុលហ្នឹងມັນងាយផ្លិចទេយល់ខ្ញុំអ வை ដែលយើងបានធ្វើបំពេញឬក៏ធ្វើឲ្យគាត់ខឹងយ៉ាងណាអីយ៉ាងណាហ្នឹងគាត់ມັນងាយនឹងផ្លិចទេគាត់ងាយនឹងផ្លិចទេពេលដែលមានឱកាសគាត់នឹងបង្ហាញໃນការខឹងក្រោធរបស់គាត់ដោយស្អី គាត់ក៏បានចងនៅសេចក្តីក្រោននឹងឯងຕົកមានន័យថាវាមិនទាន់កើតភ្លាមមែនតែពិតមែនក៏ប៉ុន្តែវាអាចបានរលត់ទៅណាទេគឺគាត់ចងនៅក្នុងចិត្តរបស់គាត់នឹងឯងគុំចឹងតែកើតតែមានគំនុំគុំគួនហ្នឹងឯងចងគប់ຕົកចឹងទៅចាំរកឱកាសចាំរកពេលណាដែលសំគួរចឹងទៅន័យថាអាចនឹងមានឱកាសវាយបកទៅវិញគាត់ក៏ ច <ihaz> <Hai> hmm. three... kind of mm. Two... ូលអាយស៊ីក្រេក្រោតនឹងឯងវាកំរើកឡើងមកម្ដងទៀតនេះអញ្ចឹងវាមិនមែនជារឿងដែលល្អទេពេលដែលយើងព្យាយាមចងឬក៏រក្សានៅស៊ីក្រេក្រោតនឹងឯងទុកដល់មិនប្រមរំលាយវាចោលណាអាស៊ីក្រេក្រោតនឹងឯងវាដូចជាដុំភ្លើងមួយចឹងណាបើសិនជាយើងព្យាយាមអឺរលត់វាណាបើរលត់វាវារលត់ហើយនោះវាអាចរលត់ទៅវិញ តែបើសិនជាយើងមិនព្រមខ្ជាយមបំលុតទេយើងចេះតែរក្សាហ្នឹងវានៅតែឆែអញ្ចឹងហ្នឹងនៅតែឆែអញ្ចឹងអញ្ចឹងដល់ពេលមិនមិនរលត់អញ្ចឹងវានៅតែឆែអញ្ចឹងគឺវាមានផលมันរល្អទៅថ្ងៃក្រោយច្រើនអញ្ចឹងនៅក្នុងនាមយើងជាអ្នកចង់ឲ្យកើតមាននៅអរិយធមនៅក្នុងសង្គមនៃចិត្តនោះគឺយើងមិនគួរចងនៅក្រោតទុកនឹងទេណាហ្នឹងគេ រយធោអាទី2គឺអនុបណ្ណហេណាມັນត្រូវចងក្រោបនឹងទុកទីទី3គឺអមឃីណាມັນរមល់គុណហ្នឹងហើយມັນរមើគុណអ្នកដទៃនឹងធម្មតាទេដោយតែយើងទាំងអស់គ្នាស្ដាប់ទៅដឹងមកទូទៅគ្រប់កគ្នាចឹងដែរហើយគឺកើតមកយើងមិនមែនកើតមកតឯងទេហ្នឹងហើយកើតមកក៏យើងកើតចេញមកអំពីមេតាបាយតបាយរបស់យើងដូច្នេះ មេត្តាបៃតានឹងឯងគាត់ជាបុគ្គលដែលមានគុណឧបការៈចម្បោះយើងហើយក្រៅទៅពីមេត្តាបៃតារបស់យើងនឹងយើងក៏នៅមានជនតតិច្រើនទៅទៀតណាដែលគាត់មានគុណឧបការៈគាត់មានគុណអីចម្បោះយើងតិចច្រើនអីណាគ្រូបាយចាបងប្អូនមិត្តភ័ក្ដិគ្រប់ក្នុងគឺយើងម្នាក់នឹងគឺសិតតែអាស្រ័យ ក្លបអาศ័យទៅទូលនៅគុណបំណាច់ផ្សេងៗនឹងឯងពីអ្នកដតីនឹងឯងគ្រប់គ្រគ្រប់គ្នាអ៊ីចឹងគឺគ្រាន់តែតិចចរើនអ៊ីចឹងទៅអាចថាអ្នកនេះយើងក៏ឆ្លប់ទៅទូគុណក៏បានចរើនអ៊ីចឹងទៅអ្នកនោះក៏បានតិចតូអ៊ីចឹងទៅគឺយើងមានអ៊ីចឹងអ៊ីចឹងការដែលយើងក្លបទៅទូនៅគុណបំណាច់ពីអ្នកដតីដែលគេបានជួយ យើងឯសពគ្រប់ដែលហៅថាចំណេញគុណរបស់យើងនឹងគឺបុគ្គលណាក៏សិតតែមានដែរណាមានតិចមានច្រើនយើងមិនដឹងប៉ុន្តែឲ្យអត់តែម្ដងគឺអត់វាអត់មានទេហ្នឹងហើយហើយឲ្យបើយើងមិនមានជាប់ជំភៈគុណជាមួយអ្នកដតីឯណាផ្សេងទេដល់ហើយក៏យើងជាប់គុណរបស់មេដាបេដាដែលលោកខំបង្កើតផ្ដល់កំណើដល់យើងនឹងជួយបៃបាច់ចិញ្ចឹមមន្ទីររសាយើងដែរ តែគឺរោគបុគ្គលដែលថាមិនជាប់គុណគេនឹងវាអត់មានទេដូច្នេះបើសិនជាយើងជាប់គុណអ្នកដទៃយើងត្រូវចេះដឹងគុណគេហ្នឹងហើយគេធ្លាប់ធ្វើល្អចំពោះយើងធ្លាប់មានគុណអាស្រ័យអី1 2 3អីចំពោះយើងយ៉ាងនេះយ៉ាងនោះយើងត្រូវចងចាំទុកទោះថាពេលហ្នឹងយើងមិនតន់មានឱកាសដើម្បីនឹងសងគុណទៅដល់បុគ្គលដែលធ្លាប់មានគុណចំពោះយើងនឹងយ៉ាងណាក្ដី ក៏ប៉ុន្តែយើងក៏ត្រូវតែចង់ចាំដូចទៅហើយយើងក៏រកឱកាសទៅមានឱកាសដើម្បីនឹងសងគុណទៅយើងក៏សងគុណគាត់ចេះបើយើងជាមនុស្សរមិលគុណហ្នឹងហើយទោះថាបើយើងមិនមានឱកាសសងគុណអាហ្នឹងវាជារឿងមួយតែប៉ុន្តែពេលខ្លះយើងមានឱកាសយើងមានលទ្ធភាពដើម្បីសងគុណឲ្យក៏ប៉ុន្តែយើងអត់សងគុណដូច្នេះយើងហៅថាបកគុណនឹងឯងជាមនុស្សរមិលគុណហើយ ចឹងអរិយធម៌ទី3ហ្នឹងលោកថាអាមឃីគឺមនុស្សហ្នឹងមិនត្រូវរមើលគុណចម្ពោះអ្នកដតីទេត្រូវចេះដឹងគុណត្រូវចេះដឹងអាស្រ័យតែគេធ្លាប់មានចម្ពោះយើងយើងធ្វើតបតាមកលៈតិសតាមវិលាតាមលទ្ធភាពរបស់យើងដែលអាចធ្វើទៅបានយើងមិនអាចលុបបំបត្តិនៅគុណរបស់គេបានទេព្រោះម្នាក់ម្នាក់វិសិទ្ធទៅជាប់ចម្ពាក់ទទួលនៅគុណអាស្រ័យពីអ្នកដតីនឹងឯងគ្រប់គ្រប់គ្នាអញ្ចឹង និងទី3ទី4គឺសន្តតੰកតោនៅដល់នៅសិក្ដីបរិស័តអញ្ចឹងយើងចង់ឲ្យយើងទៅទัวបានឬក៏បណ្ដោះនៅអរិយធម៌ទី4ឲ្យកើតមានហ្នឹងយើងត្រូវធ្វើនៅសិក្ដីបរិស័តឲ្យកើតមានពីព្រោះចិត្តយើងយើងដឹងឲ្យវាជាចិត្តដែលពោពេញទៅដោយស្នាមផ្សេងផ្សេងចិត្តរបស់មនុស្សត្បូងឡើយវាធៀបដូចជាកណាត់សឬកដាស់សចឹងញោម តែដល់ពេលយើងកើតមកភ្លៀងវាល្អប៉ុរិស័តណាជាទីរក់ម្នាក់ហ្នឹងគឺជាកណាត់សផ្ទាំងសតែម្ដងគឺអត់តាន់ប្រឡាក់ពណ៌ទេតែក្រោយទៅវាចេះតែប្រឡាក់កំហំបន្តិចទៅសខ្មៅបន្តិចទៅខៀវបន្តិចទៅលឿងយ oi ទៅពោពេញទៅដោយស្នាមអញ្ចឹងទៅអញ្ចឹងវាអត់ប៉ុរិស័តទេវាស្មុកវាស្មាញជាប់ជាមួយនឹងមន្ទិលជាប់ជាមួយនឹងគ្រឿងសើมองអីហូហាយអញ្ចឹងទៅណាហ្នឹងហើយ ចឹងយើងក៏ជាយាមណាដើម្បីធ្វើខ្លួនឲ្យដល់នៅក្នុងសេចក្តីក្រុមហ៊ុននឹងឯងគឺយើងជាយាមដុសខាត់ពីព្រោះពេលនេះយើងក៏ពោពេញទៅដោយពណ៌ឲ្យវាពោពេញទៅដោយមិនទិលឲ្យពោពេញទៅដោយធូលីទៅឲ្យចឹងយើងត្រូវដុសខាត់សម្អាតឲ្យវាស្អាតឲ្យវាក្រុមហ៊ុនទៅចឹងទៅប្រ কা ណាយើងមិនជាយាមដុសខាត់ឲ្យស្អាតក្រុមហ៊ុនទេអាហ្នឹងវាប្របាក់នៅពេលបែបវ៉ាំយើងគាត់នៅសម័យទៅនិយាយនៅដាក់ saw មួយផ្ទៀងហើយវាប្រឡាក់ពណ៌ច្រើនហ្នឹងវាយ៉ាងម៉េចវាមើលទៅយ៉ាងម៉េចហ្នឹងហើយអញ្ចឹងត្រូវធ្វើឲ្យដល់នៅសិកដេបោសុតគឺធ្វើឲ្យខ្លួនបោដិសុតហ្នឹងហើយគឺលះនៅធូលីផ្សេងៗដែលជាអកុសលហ្នឹងឯងទី5គឺសម្ប ann ដិដ្ឋិមានដិដ្ឋិបូរិបោណាដិដ្ឋិយើងដឹងហើយគឺវាមានទាំងសមាទិដ្ឋិវាមានទាំងមិឆាទិដ្ឋិអញ្ចឹង ការដល់ព្រមកាមាននៅតិតិដបឬបោនៅក្នុងទីនេះគួរជាតិតិមួយណាអញ្ចឹងតិតិនៅក្នុងទីនេះដែលយើងគួរចម្រើនឲ្យបោឬបោគួរចម្រើនឲ្យមានហ្នឹងគឺជាសមាទតិការយល់ត្រូវនឹងឯងណាពពុតិតិប្រែថាការយល់អញ្ចឹងការយល់របស់មនុស្សវាមានទាំងសមាទតិវាមានទាំងមិឆាតិតិមានន័យថា កាយលវាមានទាំងកាយលត្រូវហើយនិងកាយលខុសអញ្ចឹងយើងក៏ព្យាយាមសន្សំឬក៏ធ្វើឲ្យកាន់តែចរើនឡើងចរើនឡើងនៅប្រភេទដែលហៅថាសមាទិដ្ឋិហើយវាកើតមានឡើងឲ្យបានចរើននៅក្នុងសណ្ដាននៃចិត្តរបស់យើងចឹងទៅនឹងទី5នរយធទី6គឺមេធាវីណាគឺមាននៅបញ្ញាអ្នកញោមបញ្ញានេះសំខាន់ណាស់ហ្នឹងហើយ ជាលោកិយបញ្ញាក្តីលោកុត្របញ្ញាក្តីវាសត្វទៅជាចំណែកមួយនៃបញ្ញាដែលសំខាន់ដែលជាតម្រូវការចាំបាច់ដែលយើងត្រូវមានទាំងអស់ហ្នឹងហើយទោះថាឥឡូវយើងមិនអាចទៅឆ្វេងរកឬធ្វើឲ្យកើតមាននៅលោកុត្របញ្ញាទេតែដល់ហើយទៅយើងក៏មិនអាចខ្វះបាននៅលោកិយបញ្ញាដែរព្រោះទៅកាលណាយើងរស់នៅខ្វះបញ្ញាហ្នឹងវាដូច រស់នៅកន្លែងដែលងងឹតគ្មានពន្លឺអ៊ីចឹងយល់ទេមិងហ្នឹងហើយយើងចូលទៅបន្ទប់មួយផ្ទះមួយដែលងងឹតគ្មានពន្លឺតើយើងសម្មៃទៅថាតើទៅពេលដែលយើងចូលទៅដល់នោះវាសនុកនៅក្នុងការធ្វើដំណើរឬក៏វាស្រួលនៅក្នុងចិត្តនឹងបបណ្ណាហើយបើសិនជាមានពន្លឺវាល្អប្រសើរបណ្ណាហ្នឹងយើងធ្វើការព្រេតធិបអ៊ីចឹងបញ្ញាក៏ដូចគ្នាអ៊ីចឹងដែរ តែណាយើងមានបញ្ញាវាធៀបដូចជាបន្ទប់មួយដែលយើងជួចតើវាពូពេញទៅដោយបន្លឺយើងអាចមើលឃើញច្បាស់យើងអាចដើរទៅណាត្នៃមិនប៉ះនេះប៉ះនោះបានតែដល់ពេលយើងគ្មានបញ្ញាវាធៀបដូចជាបន្ទប់តខ្វះនៅបន្លឺចឹងនេះគឺអរិយធម៌ទាំង6ដែលយើងគួរចម្រើនឲ្យកើតមានយេននំណាហ្នឹងឯងធ្វើឲ្យកើតមានចឹងក៏ចូលរូនសំដែងក៏មានប្រមាណប៉ុណ្្នេះចាស់ពេលវេលាយើងក៏អស់ហើយ ឯចុងក្រោយនេះក៏សូមប្តេជ្ញាប៉ុដោយគណៈគម្ចាស់គ្រប់បងនាយនយមហាពតរបស់ចាស់ទាំងអស់សូមបានសហការប្រជួបប្រទេសតែនឹងសិក្តីសុកសិក្តីចម្រើនគ្រប់បងគ្រប់គ្នាគបៃអខានឡាយគណៈនេះពីកម្មវិធីវិជុសម្លេងកម្មវិធីច្បាប់ខ្ញុំបេក្ខណារអាត្មាភិបក៏សូមនូវអសការនឹងចម្រើនប៉ូលីយ៉ាសញ្ញាជូបអលូនះស្តាប់ជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានោះដែរសូមអបអរសាទរនិងសូមអរគុណ